បន្ថែមលឿននេះគឺបានណែនាំឲ្យរៀបចំនៅកម្មវិធីពីរបន្ថែមទៀតកម្មវិធីទី1គឺដំណើរកំសាន្តដោយឥតគិតថ្លៃនៅរៀងរាល់ចុងសប្តាហ៍ដែលចាប់ផ្ដើមអនុវត្តពីខែកញ្ញារហូតដល់ចុងឆ្នាំ2024ដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋជាពិសេសយុវជនបានទៅដល់ខេត្តនិងឃើញទិដ្ឋភាពជាក់ស្ដែងនៅតាមផ្លូវព្រំដែនការវិវត្តព្រំដែនរបស់យើងក៏ដូចជាការវិវត្តរបស់ប្រជាជននៅក្នុងខេត្តនោះកន្លងទៅខ្ញុំធ្លាប់បានអំពាវនាវបងប្អូនទៅលេងឲ្យច្រើនពេលខ្លះបងប្អូនថាចង់ទៅដែរតែអត់លុយឥឡូវរាជរដ្ឋាភិបាលនឹងរៀបចំនៅកម្មវិធីនេះដោយផ្ដល់ជូននៅមធ្យោបាយដឹកជូនរថយន្តនិងអាហារដោយមិនគិតថ្លៃនៅរៀងរាល់សប្តាហ៍នៅរៀងរាល់ចុងសប្តាហ៍ចាប់ពីខែកញ្ញារហូតដល់ខែធ្នូអាដាមនេតភត្រារដ្ឋមន្ត្រីក្រសួងព័ត៌មានបានទទួលភារកិច្ចនេះដើម្បីរៀបចំនិងដាក់ចេញជាព័ត៌មានលម្អិតអំពីការចោះឈ្មោះនិងពេលវេលាដើម្បីអនុវត្តហើយខ្ញុំសូមឲ្យអំពាវនាវឲ្យបងប្អូនប្រជាពលរដ្ឋជាពិសេសកម្មវិធីនេះគឺមានភ្នំពេញអ្នកភ្នំពេញជាពិសេសយុវជនតែម្ដងនិស្សិតដែលចង់ទៅលេងទៅមើលទៅអស្គាល់ថាតើនៅព្រំដែនយ៉ាងណាតើផ្លូវដែលយើងបានធ្វើចម្ងាយប្រហែលពីព្រំដែនតើប្រជាពលរដ្ឋដែលរស់នៅទីនោះមានជីវភាពរស់នៅយ៉ាងម៉េចតើអាចទេដែលទៅថ្ងៃក្រោយប្រជាពលរដ្ឋទាំងនោះនឹងក្លាយទៅជាមិនមែនប្រជាពលរដ្ឋខ្មែរតើអាចទេកម្ពុជានឹងត្រូវបាត់បង់ខេត្តទាំង4ហើយបាត់បង់អធិបតេយ្យភាពនៅខេត្តទាំង4ហើយនេះគឺជាកង្វល់របស់ប្រជាពលរដ្ឋយើងទាំងអស់មិនថាអ្នកគ្រប់គ្រងឬមិនអ្នកគ្រប់គ្រងនៅគម្រោងនៅកិច្ចប្រតិបត្តិការអភិវឌ្ឍត្រីកោណអភិវឌ្ឍ DTA នោះទេហើយនេះគឺជាសិទ្ធិនិងជាកាតព្វកិច្ចហើយខ្ញុំសូមដាក់ចេញនៅកម្មវិធីទាំងប៉ុន្មាននេះគឺដោយសារខ្ញុំស្ដាប់ប្រជាពលរដ្ឋអំពីការព្រួយបារម្ភរបស់គាត់ហើយដូចខ្ញុំធ្លាប់បានលើកកន្លងទៅប្រជាពលរដ្ឋភាគច្រើនលើសលប់គាត់មិនខ្វល់ប្រមាណនៅរឿង DTA មិន DTA ទេតែគាត់ខ្វល់ថាធ្វើយ៉ាងណាកុំឲ្យបាត់ខេត្តទាំង4កុំឲ្យបាត់ទឹកដីកុំឲ្យបាត់អធិបតេយ្យភាពមិនត្រឹមតែខេត្តទាំង4ទេគឺនៅទូទាំងប្រទេសតែម្ដងហើយជំរុញការអភិវឌ្ឍនិងថែរក្សានៅស្ថិរភាពសន្តិសុខជូនគាត់ឲ្យបាន